រឿងស្ដេចដំរីអានិសង្ឃនៃការចិញ្ចឹមមាតាដោយគោរពកាលពីព្រេងនាយព្រះបរមពោធិសត្វរបស់យើងទ្រង់សោយព្រះជាតិជាស្ដេចដំរីមានព្រះសរីរកាយសសុទ្ធមានដំរី 8000 ជាបរិវារបានចិញ្ចឹមមាតាដែលចាស់ជរាហើយមានភ្នែកងងឹតទាំងគូសម្រាប់សម្រានអរិយាបថក្នុងអាហែមវណ្ណប្រទេសក្នុងកាលជាខាងក្រោយមកទ្រង់ចេញចោលបរិវារទាំងអស់ហើយនាំមាតាទៅនៅអាស្រ័យក្បែរនឹងស្រះផ្កាឈូកនាឯជើងភ្នំចន្ទោរណៈឲ្យមាតាស្ថិតនៅក្នុងញោកភ្នំនោះខ្លួនបំរើដោយគោរពសម័យមួយព្រានព្រៃម្នាក់នៅក្នុងក្រុងពរាណសីដើរចូលទៅក្នុងព្រៃដើម្បីបរបាញ់សត្វស្រាប់តែវង្វេងផ្លូវអស់មួយសប្តាហ៍ក៏យំរៀបរាប់បោបាច់ហើយដល់ទៅទីនោះស្ដេចដំរីអាណិតព្រានព្រៃនោះក៏ឲ្យឡើងជិះលើខ្នងទៅនាំត្រឡប់ទៅកាន់ផ្លូវមនុស្សលោកវិញឯព្រានព្រៃនោះជាមនុស្សអប្រិយជូរជាតិអបលៈទ្រឹស្ដីស្មោទុរយសបានត្រឡប់ទៅដល់ក្រុងពរាណសីវិញក៏នាំរឿងនោះទៅថ្វាយព្រះចៅម្ចាស់ផែនដីឲ្យទ្រង់ជ្រាបព្រោះដំរីមង្គលរបស់ព្រះអង្គទៅតែនឹងស្លាប់ហើយថ្មីទ្រង់ក៏កើតព្រះហឫទ័យរីករាយត្រេកអរយ៉ាងពន្លឹកទើបចាត់មកដំរីម្នាក់ឲ្យទៅចាប់ដំរីព្រះបរមពោធិសត្វហើយនាំយកមកឲ្យនៅក្នុងរោងមង្គលនាឯព្រះបរមរាជវាំងមិនតែប៉ុណ្ណោះទ្រង់បានប្រទានអាហារភោជនមានឲ្យជារសឆ្ងាញ់ពិសាច្រើនមុខដល់ដំរីនោះឯដំរីមិនព្រមទទួលព្រះរាជអំណោយនោះសោះព្រោះខ្លួនមិនបានស្វែងរកចំណីមកចិញ្ចឹមមាតាដែលនៅក្នុងញោកភ្នំហើយក៏បានថ្លែងសេចក្តីថ្វាយជាព្រះសណ្ដាប់ថាបពិតព្រះចៅអធិរាជទូលព្រះបង្គំជាអ្នកចិញ្ចឹមមាតាដែលមានចក្ខុងងឹតមាតាទូលព្រះបង្គំបើសិនជាវាចាអំពីខ្ញុំព្រះអង្គនោះហើយគឺម្ដាយខ្ញុំពិតជាស្លាប់ដោយពិតខ្ញុំព្រះអង្គមិនត្រូវការដោយឥស្សរិយយសដែលកើតនៅក្នុងទីកំបាំងមុខមាតាដូច្នេះទេម្ដាយទូលព្រះបង្គំអត់អាហារគម្រប់7ថ្ងៃនិងថ្ងៃនេះហើយព្រះរាជាក៏បានទ្រង់ព្រះសណ្ដាប់ហើយក៏បានថ្លែងថារីអ្នកចូលលេងដំរីធំនេះព្រោះជាសត្វចេះចិញ្ចឹមមាតាមហានីអើយនៅឲ្យសុខារួបរวมមាតានិងញាតិសន្តានកាលព្រះបរមពោធិសត្វរួចចាកចំណងនោះហើយក៏បានសម្ដែងគាថាទុសរាជធរថ្វាយព្រះរាជាបន្តិចហើយចេញអំពីទីនោះទៅកាន់សំណាក់អ្នកម្ដាយក្នុងថ្ងៃនោះឯងព្រះរាជាទ្រង់ជ្រះថ្លានៅក្នុងគុណនៃព្រះបរមពោធិសត្វយ៉ាងក្រៃលែងទើបចាត់ឲ្យគេធ្វើស្រុកមួយក្បែរបទុមស្រះនោះហើយក៏បានបង្កើតវត្តបដិបត្តិជានិច្ចពេលជាខាងក្រោយម្ដាយរបស់ព្រះបរមពោធិសត្វក៏ធ្វើមរណកាលទ្រង់ក៏បានចាត់ធ្វើឈាបនកិច្ចសរីរៈនោះហើយកសាងអាស្រមបទមួយឈ្មោះថាករណ្ឌកៈទើបស្ដេចត្រឡប់ទៅនគរវិញកាលនោះឥសីចំនួន500ចុះអំពីភ្នំហែមពៀនមកនៅក្នុងទីនោះព្រះរាជាក៏សុំដំរីឲ្យនៅវត្តបរតិបត្តិដល់ពូឥសីការដំរីព្រះបរមពោធិសត្វស្លាប់ហើយទ្រង់ធ្វើរូបប្រៀបដូចដោយថ្មរូបប៉ុនពោធិសត្វហើយធ្វើសក្ការៈបូជាជានិរន្តរ៍អ្នកចម្ពូទ្វីបទាំងឡាយក៏កំណត់កាល1ឆ្នាំតែងតែធ្វើបុណ្យរលឹកដល់វិញ្ញាណក្ខន្ធដំរីពោធិសត្វបុណ្យនេះឈ្មោះថាបុណ្យឆ្លងដំរី